ពិតជានិស្ស័យមែនតាន់ចាន់សីមានិងខេមរួមជម្រៀងជាមួយគ្នាហើយថតសម្អាងការជាមួយគ្នាទៀតពិតជាស្អាតខ្លាំងណាស់ដល់ថ្នាក់ធ្វើឲ្យអ្នកគាំទ្រលន់មាត់សរសើរគ្រប់គ្នាទស្សនិកជនមួយចំនួនធំប្រហែលជានៅចាំអតីតបេក្ខនារីកញ្ញាតាន់ចាន់សីមាដែលធ្លាប់ចូលប្រឡងក្នុងកម្មវិធី The Voice Cambodia រដូវកាលទី 2 កាលពីឆ្នាំ2016ពេលនោះសីមាមានអាយុត្រឹមតែ17ឆ្នាំប៉ុណ្ណោះមកពីខេត្តតាកែវ បាទទោះបីជាបេក្ខនារីរូបនេះមិនទទួលបានពានរង្វាន់ក៏ប៉ុន្តែប្រជាប្រិយភាពរបស់សីមានៅតែទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនរហូតបានខ្លាចខ្លួនទៅជាតារាចម្រៀងអាជីពនៅក្នុងផលិតកម្មកឡាក់ស៊ីណវត្រារឹតតែពិសេសជានេះទៅទៀតតារាចម្រៀងរូបនេះបានចាប់ដៃគូជាលើកដំបូងជាមួយនឹងតារាចម្រៀងដ៏ល្បីដែលជាអតីតតារាចម្រៀងប្រចាំផលិតកម្មថោនហើយទើបនឹងចូល មកផលិតកម្មកឡាក់ស៊ីណវត្រានាពេលថ្មីៗនេះគឺលោកខេមហើយក៏បានបកស្រាយបទចម្រៀងជាច្រើនបទរួមគ្នាផងដែរដូចជាបទសុំពេលមួយមើលការស្រឡាញ់តែខ្វះជាតិស្ករសុំ Wi-Fi និងបទទើបបញ្ចេញថ្ងៃទី18ខែកក្កដាឆ្នាំ2020នេះមានចំណងជើងថាកម្លាំងកាយក៏អស់កម្លាំងចិត្តក៏គ្មានបទទាំងអស់នេះទទួលបានការគាំទ្រយ៉ាងខ្លាំងសឹងតែមិនគួរឲ្យជឿ យ៉ាងណាមិញកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះមហាជនបានផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលសារជាថ្មីក្រោយឃើញតារាចម្រៀងទាំងពីរឌូនេះលេចមុខថតឲ្យសំអាងការស្រីអូននិងសាឡនមើលទៅពិតជាស្រស់ស្អាតប្លែកខ្លាំងណាស់ក្នុងឈុតប្រពៃណីខ្មែរអមជាមួយនឹងស្នាមញញឹមគួរឲ្យទាក់ទាញក្រោយឃើញឡាយនៃសកម្មភាពថតសំអាងការធ្វើអ្នកគាំទ្រលន់មាត់ថា ស្អាតណាស់បងជាไอดอลស្រាប់តែប្រែជាអ្នកចម្រៀងរូមត្រនំនិស័យច្បាស់ចាស់សេម៉ាបងខេមពិតជាស្អាតមែនไอดอลទាំងពីរព្រមទាំងមានពាក្យពេចន៍សរសើរជាច្រើនទៀតដែលមិនអាចរៀបរាប់បានបាទព្រមិមជាទីគោរពរាប់អានបាទនេះគឺជាលើកដំបូងហើយដែលតារាចម្រៀងរលកមុនហើយនិងរលកក្រោយបាក់គ្នានៅក្នុងផលិតកម្មកឡាក់ស៊ីណវត្រាបាទ ក្នុងនោះគឺកញ្ញាតាន់ចាន់សីមាជាមួយនឹងលោកខេមមិនត្រឹមតែជាអ្នកចម្រៀងរួមទំនុំជាមួយគ្នាច្រៀងបទរួមគ្នាប៉ុណ្ណោះទេអ្នកទាំងពីរថែមទាំងទទួលបានឱកាសថតសម្អាងការរួមគ្នាទៀតដែលធ្វើឲ្យសម្រាប់អ្នកទាំងពីរមើលទៅពិតជាស្រស់ស្អាតហើយជាពិសេសធ្វើឲ្យហ្វេនៗដែលជាអ្នកគាំទ្រថាអ្នកទាំងពីរក្រងឈុតសម្លៀកបំពាក់បុរាណនោះ មើលទៅពិតជាស្រស់ស្អាតនិងទាក់ទាញខ្លាំងតែម្ដងបាទតែទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីអ្នកចូលចិត្តបោះស្វាយអាចលេងស្ទីលតាមไอดอลអោសគុណកញ្ញាដឹងតាមអេមតែម្ដងកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអោសគុណកញ្ញាដែលទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនព្រោះទឹកដមសំនៀងដ៏ក្រអួនក្រអៅរបស់អ្នកនាង បាទទោះបីជាកំពូលតារាចម្រៀងទើបតែសម្រាប់កូនប្រុសក្តីតែតារាស្រីរូបនេះបានប្រឡូកចូលសិល្បៈវិញកាន់តែទទួលបានការចាប់អារម្មណ៍ទ្វេដងไอดอลនៅក្នុងចិត្តរបស់អ្នកគាំទ្រនៅនាងអសគុណកញ្ញានៅក្នុងចិត្តរបស់អ្នកគាំទ្របានបដូរស្ទីលតបតែងខ្លួនយ៉ាងស្អាតនិងប្លែកភ្នែកតែម្ដងនៅក្នុងឈុតសម្លៀកបំពាក់ពណ៌ស្វាយមើលទៅកាន់តែស្រស់ស្អាតជាក់ស្ដែងនាងបានបង្ហោះរូបភាពលើបណ្ដាញសង្គម Facebook ធ្វើឲ្យមហាជនផ្ទុះការចាប់អារម្មណ៍ចំពោះស្ទីលតបតែងខ្លួនស្អាតប្លែកក្នុងកម្មវិធី Metaphone Music Box រដូវកាលទី2រំលេចដោយឈុតពណ៌ស្វាយស្ទាយមើលទៅស្អាតប្លែកតែម្ដងទន្ទឹមនឹងនេះក៏មានបងប្អូនជាច្រើនតាមបណ្ដាញសង្គម Facebook សរសើរនិងស្រឡាញ់អ្នកនាងជាច្រើនដែរដែលមានចំនួនអ្នកចូលចិត្តដល់ទៅរាប់ម៉ឺនអ្នកផងដែរបាទហើយតទៅទៅនឹងអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា